ម្នាក់ឯងមានលុយបង់ថ្លៃក្រេអត់ចឹងណាវាជាជាងសួរថាតើម្នាក់ឯងឈឺអីមានបញ្ហាអីយើងអាចជួយអីបានខ្លះភាគច្រើនអ្នកដែលយើងធ្វើការជួយគឺជាអ្នកក្រីក្រអញ្ចឹងដោយអ្នករស់ស៊ីផ្លូវភេទអញ្ចឹងសេវាធ្វើតេស្តឈាមគឺអត់បង់លុយទេសេវាព្យាបាលជំងឺកាមេរ៉ូក៏អត់បង់លុយដែរដោយសារមានស្ថាប័នម្ចាស់ជំនួយនិងអង្គការជាច្រើនគេផ្ដល់ឲ្យហើយសហការជាមួយនឹងរាជរដ្ឋាភិបាលប៉ុន្តែមនុស្សម្នាក់ទាំងអស់គ្នាមិនមែនសុទ្ធតែអ្នកមានផ្ទុកមេរោគអេដមិនមែនសុទ្ធតែអ្នកមានជំងឺកាមេរ៉ូទេមានជំងឺទូទៅជាច្រើនដូចជាគ្រុនចាញ់គ្រុនពោះវៀនត្រូវវះកាត់គ្រុនឈាមជាដើមអញ្ចឹងទាំងអស់ហ្នឹងគឺត្រូវការការព្យាបាលយ៉ាងចាំបាច់ដែលវាអាចប៉ះពាល់ដល់អាយុជីវិតបើសិនជាអ្នកក្នុងជាអ្នកបង្គោលគ្រួសារមានផលប៉ះពាល់ដល់ជីវិតចាស់អនាគតកូនចៅក្រុមគ្រួសារអ្នកណាអ្នកទទួលខុសត្រូវខ្ញុំជួបតាអ្នកស្រួលជូនតើអត់ដែរមានបញ្ហាអីគេស្ដីកំឡុងកម្រើយដាក់យើងអីអត់ទេបើមានពេទ្យកាលម៉ែតមួយដែលខ្ញុំជូនស្ត្រីនឹងគ្នាអត់ណាអត់មានប្តីគ្មានអីដល់គ្នាគ្នាហើមពោះក៏ខ្ញុំយកទៅពេទ្យពេទ្យក៏ឲ្យខ្ញុំនឹងអង្គុយចាំប្រហែលពីម៉ោង7រហូតដល់ម៉ោង2 10ថ្ងៃត្រង់បានគេថាឥឡូវនៅអង្គុយនឹងសិននៅគេអ្នកមកក្រោយគេមានលុយគេរុញចូលផ្លុកគ្នាអត់លុយអត់គ្រៀងអង្គុយចាំដូចខ្ញុំទៅម្ដងអញ្ចឹងអត់បាយអត់ទឹកតាំងពីម៉ោង7រហូតដល់ម៉ោង2 10យប់ដល់យប់ស្អែកឡើងបានវះគ្នាទៀតហើយវាហើយក៏ទាររលុយគេថាបើអត់មានលុយបងថ្លៃ100,000មកថាមាន100,000ណាលោកពូអើយគ្នាអត់មានលុយទេរកបាយរកទឹកហូបមិនបានផងហើយណាមួយកូនទូចទៀតក្រុមទី8រដ្ឋថាយើងទៅមិនបាច់ចាំបងប្រាក់យើងគាត់ថាបងថ្លៃការធ្វើការធ្វើដំណើរទៅវិញទៅមកនឹងការហូបចុកខ្លួនឯងតែការឈឺស្កាត់នេះពេទ្យអង្គការគេជួយបងគេសង្កត់ជ្រួលខ្ញុំសូមជំនុំពរឲ្យរាជរដ្ឋាភិបាលជួយបង្កើតមន្ទីរពេទ្យមួយដែលថាសម្រាប់ជនក្រីក្រដូចជាខ្ញុំជាដើមថាមិនបាច់បងប្រាក់ហើយនឹងថាបងប្រាក់ដែរប៉ុន្តែថាក្នុងតម្លៃទៀតបំផុតនៅមន្ទីរពេទ្យឯកជនវិជ្ជបណ្ឌិតអាចទទួលបានប្រាក់ខែពី600ទៅ800ដុល្លារក្នុងមួយខែហើយសំបីតែអ្នកអនាម័យក៏អាចរកបានដល់ទៅ200ដុល្លារក្នុងមួយខែគឺជាប្រាក់ខែដែលកម្រនឹងរកបាននៅកម្ពុជាដែលមានលក្ខណៈខុសគ្នាដាច់ស្រឡះប្រសិនបើប្រៀបធៀបជាមួយប្រាក់បៀវត្សរបស់គ្រូពេទ្យដែលបម្រើការនៅប្រព័ន្ធសុខាភិបាលសាធារណៈដែលទទួលបានតែពី30ទៅ40ដុល្លារប៉ុណ្ណោះក្នុងមួយខែយើងមិនបានគិតដល់ថាតើយើងត្រូវធ្វើអ្វីខ្លះដើម្បីធានាថាឲ្យបុគ្គលិកទាំងអស់នោះនៅបំពេញការងារនៅក្នុងប្រព័ន្ធគឺមានន័យថាបើសិនជាយើងគ្មានគិតអំពីធនធាននិងប្រាក់ឧបត្ថម្ភសម្រាប់ធានាការរស់នៅរបស់គាត់ឲ្យបានសមស្របគឺគាត់ត្រូវតែដើរទៅធ្វើការគាត់ទៅចេញទៅកន្លែងនេះចេញទៅកន្លែងនោះគាត់មិនអាចនឹងមានអារម្មណ៍មានសេចក្តីតនាដើម្បីបំពេញការងារបាន24ម៉ោងនៅក្នុងមូលដ្ឋានសុខាភិបាលទេដូច្នេះអានឹងជាបញ្ហាកន្លឹះមួយដែលវាអាចចូលរួមចំណាយក្នុងការពង្រឹងប្រសិទ្ធភាពនៃការចាយវិធវិការហើយការអនុវត្តធ្វើសេវាបងថ្លៃនៅមន្ទីរពេទ្យឬមណ្ឌលសុខភាពនោះទៀតសោតយើងក៏ណែនាំឲ្យគាត់ដែរថាពុំមែនគិតប្រាក់មុនទេគឺឲ្យទទួលមើលជំងឺជាមុនរីឯការទូទាត់ប្រាក់គឺនៅពេលក្រោយពីយើងព្យាបាលជំងឺរួចហើយទើបយើងមានការទូទាត់ប្រាក់ណាក្នុងករណីដែលគាត់មកហើយគាត់ស្លាប់ដោយសារបុគ្គលិកពេទ្យមិនទទួលគាត់ព្យាបាលឬតែចិត្តទុកដាក់ព្យាបាលរបស់គាត់នេះខ្ញុំមានការខកសោកស្ដាយខ្លាំងណាស់ណាយើងពំបានណែនាំឬបណ្ដោយឲ្យបុគ្គលិកសុខាភិបាលទាំងនោះធ្វើយ៉ាងដូចនេះទេហើយជាទូទៅគោលនយោបាយហិរញ្ញប្បទានសុខាភិបាលគោលនយោបាយជាតិរបស់យើង